បាទជម្រាបសួរពុកម៉ែបងប្អូននេះកុចុះមកញ៉ាំត្រីហ៎ពេញវាលស្រែនៅអឺ ក្បែរសាលាកំពង់ក្តីបងប្អូនអាយ៉ូយមើលនេះកុបងប្អូនអើយបាទនេះសសព្រុសបាទសតកុសសព្រុសឥឡូវពេញវាលស្រែបងប្អូនណាបាទបាទថ្លែនបងប្អូនអើយនេះវាសម្បូរត្រីយោបងប្អូនសម្បូរត្រីចវាសម្បូរត្រីអឺ និយាយទៅវាស្រែទៅជ្រោះស្រូវថ្មីថ្មីហើយចានេះគឺថាសម្បូរបាទនេះនេះអឡើងសសព្រុសបណ្ដោយបាទនេះអានេះខ្ញុំដាក់ចិត្តទៅមើលបណ្ដោយបាទសសព្រុសហើយយោបាទវាស្រែបងប្អូនវាស្រែដល់ពេលដែលគេអត់មានទេបាទដល់ពេលវាស្រែគេច្រត់ថ្មីថ្មីចាសម្បូរវាសម្បូរត្រីណាបងប្អូនបាទសម្បូរត្រីក៏មានអុយនេះកុលបងកុនេះ បាទលបងកុនេះនឹងប្រហែលក្បាលទៅឡើងសសំព្រុសហើយក្បាលផ្ទះគេណាឯងបាទនេះបងប្អូនជៀបនឹងសាលារៀនកំពង់ក្តីនេះឯងបាទជៀបសាលារៀនកំពង់ក្តីណាខេត្តសៀមរាបយើងនេះអាយ៉យបាទយោយមកនោះវាហៅសំកាំងលើមេឃយោនេះនេះបងប្អូនអើយគុកកែបាទនេះទៅតាយើងមើលថែបន្តិចបាទតែអត់មើលថែទេ អាណាណាណៃគេមកដាក់អន្ទាក់ដាក់អីខ្ទេចខ្ទីអស់ហើយនេះមើលទៅបាទដាក់ចកាយមើលទៅនេះឥឡូវសពេញវាស្រែបងប្អូនណាបាទសពេញវាស្រែហើទៅទៅអើយទៅអើយតាណាបងតាណានោះបាទថ្លែទៅអើយទៅអើយអូបាទស្អាតណាស់ទំនួងបងប្អូននេះហើទៅហើយបាទហើទៅហើយនេះ អូបាទសំព្រុស ចេះនៅប្រៀបខ្លួនគេខ្លួនខ្លួន មានអីវាអត់ទេវាអត់ទៅណាឆ្ងាយទេវាចង់និយាយថាទៅមកទៅមកដោយសារសម្បូរត្រីហ្នឹងបងប្អូនបាទសម្បូរត្រីដល់អញ្ចឹងវាអត់ទៅណាឆ្ងាយទេបាទទៅមកទៅមកនេះឯងពេញនេះឯងបាទពេញនេះឯងនេះទៅធំធំអាកុសសំព្រុសអត់មានខ្មៅទេណាមានកុខ្មៅណាមានអាប្រភេទទេមិនណា បោលហើយបោលហើយឈុលហើយឈុលហើយទៅហើយ បាទប៉ុណ្ណឹងចុះបាទទៅហើយឈុលហើយទៅអស់ហើយបាទនោះទៅអស់ហើយបងប្អូនអើយផ្អើលឡានផ្លាបងក្បែរថ្នល់ណាក្បែរថ្នល់ជាតិខ្ញុំជិះមកឃើញទៅក៏ឈប់ថតតិចបាទវាទំនួងដែរបាទអូឡូតមែនតើនោះវាមានហោះតាណាវាហោះចុះហោះឡើងហោះចុះហោះឡើង ក្បែរចាប់ត្រី វាឆាបអីវាឆាបត្រីចាឆាបត្រី